បាទគោរពជំរាបសួរពុកម៉ែបងប្អូនលោកតាយាយទាំងអស់តាមបណ្ដាខេត្តនិងរាជធានីពុកម៉ែបងប្អូនណាបាទថ្ងៃនេះរៀបចំឡានស្អាតមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនណាបាទប្រភេទ Camry បាទ Camry ផលិតឆ្នាំ09 XLE full ពេញប្រភេទប្រើសាំងសុទ្ធបាទអានេះអត់ប្រើ hybrid ទេពុកម៉ែបងប្អូនណាអានេះបើកដំបូលបើកអីមួយសេតពុកម៉ែបងប្អូនណាបាទបាស JBL បាសអីមួយសេតបាទប្រភេទ Camry 09 XLE full ពេញបាទតោះពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ចង់បានរថយន្តនេះយកទៅប្រើពុកម៉ែបងប្អូនអាចមកមើលបានណាពុកម៉ែបងប្អូនណាបាទអាចមកមើលបានបាទគឺយើងរៀបចំរួចរាល់ 100% ឯពុកម៉ែបងប្អូនណាបាទប្រភេទ Camry 09 XLE full ពេញបាទមានតែមួយគ្រឿងទេពុកម៉ែបងប្អូនណាបាទឥឡូវយើងទស្សនាមកជុំសិនណាពុកម៉ែបងប្អូនបាទមើលមកជុំលេងលេងសិនណាពុកម៉ែបងប្អូនបាទបាទទឹកថ្នាំទឹកអីលះពុកម៉ែបងប្អូនណាសបកកង់យ៉ាន់អីយើងរៀបចំហើយជូនពុកម៉ែបងប្អូនហើយអស់ហើយពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនជើញមកមើលបានបាទក្នុងក្រៅគឺយើងរៀបចំហើយស្អាតបាទបាទសាច់ដៃសាច់អីគឺនៅខ្ចីប្រភេទ Camry នេះពុកម៉ែបងប្អូនណាបាទជីស្រួលពុកម៉ែបងប្អូនអើយប្រភេទ Camry បាទជីស្រួលបាទរត់ផ្លូវចិត្តផ្លូវឆ្ងាយអីគឺយើងមានទំនុកចិត្តតែម្ដងពុកម៉ែបងប្អូនណាបាទប្រភេទ Camry បាទគូតក្រោយគូតអីគឺខ្ចីបាទចំហៀងចំអីបាទសាច់ដាច់សាច់អីគឺស្អាតតោះពុកម៉ែបងប្អូនវឺតវឺតបាទមានតែមួយគ្រឿងនេះពុកម៉ែបងប្អូនណាបាទសបកកង់សបកអី delay គឺនៅខ្ពស់ខ្ពស់បាទ2025ដល់4គ្រាប់តែម្ដងពុកម៉ែបងប្អូនណាបាទ delay 2025ទាំង4គ្រាប់នេះពុកម៉ែបងប្អូននេះ delay វាបាទ2025បាទសបកកង់ថ្មីហ្មងពុកម៉ែបងប្អូនណាបាទយើងទើបតែរៀបចំរួចបាទដល់ពុកម៉ែបងប្អូនបាទមើលមកជុំសិនណារៀងជះរៀងពុកម៉ែបងប្អូនណាពណ៌ខ្មៅគឺកាចបាទ Camry ពណ៌ខ្មៅកាចហើយចំពោះខាងក្នុងគឺយើងតបតែងរួចរាល់ជាស្រេចអស់ហើយពុកម៉ែបងប្អូនបាទតោះពុកម៉ែបងប្អូនយើងទៅមើលខាងក្នុងទាំងអស់គ្នាទៅមើលខាងក្នុងពុកម៉ែបងប្អូនបាទណាពុកម៉ែបងប្អូនណាមើលខាងក្នុងយើងរៀបចំអញ្ចឹងពុកម៉ែបងប្អូនណាភ្លឹងភ្លឹងឲ្យពុកម៉ែបងប្អូនហ្មងបាទបាស JBL ពុកម៉ែបងប្អូនបាទបាស JBL មញ៉ែ JBL ពុកម៉ែបងប្អូនណានេះ JBL full ពេញពុកម៉ែបងប្អូនណានេះដបូលបើកបាទមានមួយសេតបាទក្នុងយើងដេថ្មីហើយអស់ពុកម៉ែបងប្អូនណាបាទក្នុងគឺយើងដាក់ថ្មីហ្មងអត់ឲ្យពុកម៉ែបងប្អូនតោះចិត្តទេបាទបាទក្នុងថ្មីហ្មងយើងដេថ្មីហើយអស់ហើយពុកម៉ែបងប្អូនណាបាទពុកម៉ែបងប្អូនមកទិញចាក់តាសាំងជីប្រយបាទនេះសបកកង់ហ្នឹងពុកម៉ែបងប្អូននេះ2025 4គ្រាប់តោះពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនអាចតាក់ទងតាមលេខទូរស័ព្ទក៏បានតាម Telegram ក៏បានតាមឆាតក៏បានពុកម៉ែបងប្អូនណាបាទអរគុណច្រើន។